ให้แต่จองบานตกแต่ได้กีฬากอไทยกบจอลปิธีกอลูกสกราซีบานประกาศจองบานหนึ่งจูนประระหดตะดอลบองปอนจิตติกรุบรอบอันปิธีกอลูกสกราซีในขนมเปตไม่ในโลกบานประกาศจอมปัวตกแต่ได้เตะบานกีฬากอไทยกบจอลขังเลยโลกหนึ่งอ้อยดมไล่ทลายจอมปัวสำหรับบองปอนในเรือบานหนึ่งเชียร์ปีแซดับใบยกมอกระซาตุกโลกสกราซีได้เชียร์ពិធីកោរបស់ឈ្មោះម្នាក់របស់ទូរទស្សន៍ហងមៀដែលមួយរយៈចុងក្រោយនេះរូបលោកកំពុងតែទទួលបាននូវភាពជោគជ័យយ៉ាងខ្លាំងនៅក្នុងវិថីសិល្បៈនិងមិនត្រឹមតែប៉ុណ្ណោះលោកសុករាស៊ីលោកក៏បានប្រកាសបែបនេះថ្មីថ្មីនេះដែលបង្កឲ្យមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាបន្តបន្ទាប់ពាក់ព័ន្ធជាមួយនឹងរូបលោកលោកមានការសោកស្ដាយក្រោយពេលដែលឃើញកីឡាករថៃម្នាក់បានគប់ចោលនៅកូនតុក្កតាដែលតំណាងឲ្យស៊ីហ្គេមនឹងក៏ដូចជាមេដាយប្រាក់ដែលត្រូវបានខំប្រកួតទម្រាំនឹងទទួលបាននឹងបែរជាចុងក្រោយគឺកីឡាករថៃរូបនេះបែរជាមើលស្រាលចំពោះមេដាយនឹងកូនតុក្កតាដែលតំណាងឲ្យស៊ីហ្គេមទៅវិញករណីនេះផងដែរធ្វើឲ្យមហាជនខ្មែរជាពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គមមិនអាចទទួលយកបាននៅទង្វើរបស់កីឡាករថៃរូបនេះរហូតដល់ថ្នាក់លោកសុករាស៊ីលោកក៏បានប្រកាសចំចំតែម្ដងសម្រាប់អ្នករើបាននៅកូនតុក្កតាមួយនេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងពិធីករលោកសុករាស៊ីលោកអ្នកបងប្អូនប្រកាសជាបានជ្រាបជាមួយនឹងពិធីករល្បីឈ្មោះរូបនេះក្រោយពេលដែលចាប់អារម្មណ៍ផ្ទុះខ្លាំងសារជាថ្មីជាមួយនឹងពិធីករប្រចាំទូរទស្សន៍ហងមាបានប្រកាសលើបណ្ដាញសង្គមរបស់ខ្លួនសុំយកទិញយកតុក្កតាដែលកីឡាករបាល់ទាត់ជម្រើសជាតិថៃគប់ចោលនិងកាលពីថ្ងៃទី16នៅពេលកន្លងទៅក្រោយពេលដែលការប្រកួតចាញ់ឥណ្ឌូនេស៊ី5ទល់នឹង2ជាមួយនឹងការបង្ហាញរូបភាពបរមម្នាក់ដែលជាអ្នករើបានតុក្កតាតំណាងឲ្យការប្រកួតស៊ីហ្គេមនិងលើកទី32ដែលកីឡាករថៃគប់ចោលពិធីកររូបនេះបានភ្ជាប់សារដែលមានអត្ថន័យថាបើសិនជាបងប្រុសបានឃើញប្អូនសុំចែកតុក្កតានេះវិញជាកាដូជូនប្អូនវិញនៅក្នុងតម្លៃ2លានរៀលនិងសុំមិនប្រើពាក្យទិញនឹងតុក្កតានេះគឺមិនពិតជាមានតម្លៃណាស់សម្រាប់ជាតិខ្ញុំពីព្រោះវាថាគឺជាលើកទី1នៃប្រវត្តិសាស្ត្រកម្ពុជាដែលអាចមានសមត្ថភាពធ្វើជាម្ចាស់ផ្ទះក្នុងព្រឹត្តិការណ៍ស៊ីហ្គេមហើយខ្ញុំត្រូវការបង្ហោះសារនេះតាំងតែពីម្សិលមិញតែខ្ញុំតាំងចិត្តធ្វើជាម្ចាស់ផ្ទះល្អចិត្តត្រជាក់ទទួលភ្ញៀវសពគ្រប់បែបយ៉ាងនិងគ្រប់ប្រទេសមិនប្រកាន់ពូជសាសន៍ហើយឡើយនេះវានឹងបានបញ្ចប់ដោយរលូនហើយកម្ពុជាជាម្ចាស់ផ្ទះល្អល្បីរន្ទឺពេញសកលលោកជាមួយនឹងគ្នានេះផងដែរការលើកឡើងរបស់ពិធីករលោកសុករាស៊ីក៏ត្រូវបានអ្នកលេងបណ្ដាញសង្គមជាច្រើនបានលើកឡើងដោយគ្នាថាខ្ញុំនឹងក៏ចង់បានតុក្កតានេះដែរស្រឡាញ់ណាស់តែក៏មានអ្នកខ្លះលើកឡើងថាប្រហែលជាគាត់មិនអោយទេពីព្រោះកាលថ្ងៃនោះឃើញគាត់នឹងស្រឡាញ់តុក្កតានេះណាស់សូម្បីតែពូពេកមីក៏កាន់គាត់នឹងមិនអោយមិនចង់អោយកាន់ផងហើយគេនឹងចាំបានថាកាលពីថ្ងៃទី16ខែឧសភានាពេលកន្លងទៅគឺជាការប្រកួតវគ្គផ្ដាច់ព្រ័ត្ររវាងក្រុមជម្រើសជាតិឥណ្ឌូនេស៊ីនិងក៏ដូចជាក្រុមជម្រើសជាតិថៃនៅពហុកីឡាដ្ឋានជាតិអូឡាំពិកហើយលទ្ធផលគឺកីឡាករឥណ្ឌូនេស៊ីបានយកឈ្នះទៅលើកីឡាករថៃនៅក្នុងម៉ោងបន្ថែមលទ្ធផល5ទល់នឹង2ក្រោយពេលដែលការប្រកួតយកឈ្នះហើយយើងងារមើលនៅក្នុងនោះក្រុមកីឡាករឥណ្ឌូនេស៊ីទទួលបានមេដាយមាសនៅក្នុងព្រឹត្តិការណ៍កីឡាប្រកួតស៊ីហ្គេមលើកទី32ហើយ53ដូចជាមិនពេញចិត្តជាមួយនឹងលទ្ធផលខាងថៃដែលទទួលបានត្រឹមមេដាយប្រាក់កីឡាករថៃម្នាក់ដែលមានឈ្មោះថាចនថានក៏បានយកមេដាយមាសបាទសំទោមេដាយប្រាក់ដែលខ្លួនទទួលបានជាមួយនឹងកូនតុក្កតាដែលជាវត្ថុអនុស្សាវរីយ៍តំណាងឲ្យការប្រកួតកីឡាស៊ីហ្គេមលើអ្នកទស្សនាគឺយកទៅបោះចោលដែលជាទង្វើមួយអសិលធម៌របស់កីឡាកររូបនេះក៏ទទួលរងនឹងការរិះគន់ជាខ្លាំងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង